ឯកាធិការីសហប្រជាជាតិបានថ្លែងថាកូរ៉េខាងជើងបាញ់សារល្បងមីស៊ីលប៉ាលីស្ទិកពីក្រមចូលក្នុងសមុទ្រជប៉ុន ក្រុមមន្ត្រីអាមេរិកនិងជប៉ុនបានឲ្យដឹងថាកូរ៉េខាងជើងបានបាញ់សារល្បងមីស៊ីលប៉ាលីស្ទិកពីក្រមចូលទៅក្នុងសមុទ្រជប៉ុនដែលជាការធ្វើតេស្តមីស៊ីលប្រភេទនេះលើកដំបូងបំផុតចាប់តាំងពីលោកโจបៃដិនក្លាយជាប្រធានាធិបតីអាមេរិកមកនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន BBC នៅថ្ងៃព្រហស្បតិ៍ទី25ខែមីនាឆ្នាំ2026ការបាញ់សារល្បងមីស៊ីលប៉ាលីស្ទិករបស់កូរ៉េខាងជើងជាទង្វើ ត្រូវបានហាមឃាត់ដោយដំណោះស្រាយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិខណៈដែលជប៉ុនបានចាត់ទុកថាការធ្វើតេស្តនេះគឺជាការគំរាមកំហែងដល់សន្តិសុខនិងស្ថិរភាពនៅក្នុងតំបន់ កូរ៉េខាងត្បូងបានទទួលស្គាល់ដូចគ្នាថាកូរ៉េខាងជើងបានធ្វើតេស្តមីស៊ីលពីរគ្រាប់នៅថ្ងៃព្រហស្បតិ៍នេះតែមិនទាន់អាចកំណត់ពីប្រភេទមីស៊ីលត្រូវបានបាញ់តេស្តនៅឡើយទេ។គួរបញ្ជាក់ថាកូរ៉េខាងជើងកាលពីចុងសប្តាហ៍កន្លងទៅក៏ត្រូវបានគេរាយការណ៍ដែរថាបានធ្វើតេស្តមីស៊ីលរលកចម្ងាយខ្លីពីរគ្រាប់បន្ទាប់ពីទីក្រុងព្យុងយ៉ាងបដិសេធចូលរួមនៅក្នុងកិច្ចចរចាជាមួយរដ្ឋបាលលោកโจបៃដិន។ សូមអរគុណចំពោះការគាំទ្រនៅរដ្ឋព័ត៌មានខ្លី២វិទ្យុជាតិខេត្តពោធិ៍សាត់